ซีลิงไกรมันตีมวยมาเซบานอปโจทลอ
long and ever chat with me, don't know any more. Bow high long and ever chose our bone. Ali, dear me, long for long and then smart yacht, but me, yacht, eh? Long bonnet, box my eyes, one day for the bomb. Two days for talk, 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 ប៉ុន្តែតែស្នាប់ទៅដល់ហើយបានទៅជួយញ៉ាំស្វានីបុនហើយម៉ាក់ជួយបាយច្រោបាទម៉ាក់ជួយនេះមកហើយមកជួយទៅដល់នៅវេទៅបាទហើយមកវេទៅបាទហើយមកបុយប្រិមត្តបាទឥឡូវនេះបន្ទូឡើងបាទឡើងប្រាំ3បុនមក5 3ទៅលំកពីឥឡូវនេះបុយយកទៀតស្នាប់បន្តស្វាពីម៉ាក់ជួយបាទម៉ាក់ជួយនេះមកមកប្រទៅជួយញ៉ាំយុទ្ធបុនហើយអើយបារ៉ាយបាយប្រាស្វានីដែរ
ងប្អូនមកបាយប្រាសមាននេះហើយសូវសំណាយយូរទេចឹងទៅនិយាយក្រៅបានច្រើនទេតែបាននេះគេថាថានេះទេបាននេះយកថានេះឡើងបន្ទូលឡើង13ហើយបងប្អូនបន្ទូលឡើង13ហើយអស់បាទខាង3បាន8ណាបងប្អូនប្រិមិត្តបាទតែបាន2វងទៅមកប្រទៀតយ៉ាងម៉េចចេះអាប៉ាត់ប្លែបងអាប៉ាត់ប្លែឥឡូវនេះតែបានមកហើយនឹងមកជួត្របាននេះហើយមករីបាយអត់ចេញទីបាប៉ាសេទៀបពេលមកប៉ាសេទៀបពេលបន្ទូលឡើង9បន្ទូល9ទៅឡើង13អាព្រេងមកឡើងនេះជួត្រយកឆ្លងស្វាមានទៅចាច់តែចាចូលស្វេវិញបាឡៃមកជួយបងនេះចាបន្ទូលឡើងមកបាយបងប្រែមិនដល់នេះបន្ទូលឡើងណាស់បាពួកទៀតបាបាចេញទីមកជួយបងសៀរបងនេះសៀបាទសៀមកបងមកសៀស្ទិកមិនដៃនេះបាទឥឡូវនេះបងបន្ទូ11ទល3សាមជួយមកបងនេះទេបាទហើយបងមកទៀតទេបាទហើយបាទហើយនេះតើជួយកញ្ញាសវណ្ណីលោណាមកវិញបាទបងរកឯងបងបន្ទូឡើង14សែនខ្វាយហើយបងប្អូនណាបន្ទូឡើង14សែនខ្វាយណាស់បាទឥឡូវនេះបងប្អូនមកសេវាទៅហើយ